នេះខ្ញុំមានរបបផ្សេងយ៉ាងចង់បង្ហាញអ្នកទាំងអស់គ្នាតកតងជាមួយនឹងបញ្ញាក្អែកបញ្ញាក្អែកនេះគឺបញ្ញាក្អែកកងោកដែលយើងប្រើខាងស្នែហើយចំណុចពិសេសរបស់បញ្ញាក្អែកមួយនេះគឺវាដុះនៅលើបញ្ញាក្អែកមួយទៀតណាចាំថាដុះលើបញ្ញាក្អែកណាហើយបញ្ញាក្អែកដុះលើបញ្ញាក្អែកហ្នឹងហើយហើយនេះគឺផ្លោករបស់វាឲ្យស្រោបឲ្យស្រាច់ហ្នឹងហើយសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរបបផ្សេងយ៉ាងចង់បង្ហាញអ្នកទាំងអស់គ្នាតកតងជាមួយនឹងបញ្ញាក្អែកបញ្ញាក្អែកនេះគឺបញ្ញាក្អែកកងោកដែលយើងប្រើខាងស្នែហើយចំណុចពិសេសរបស់បញ្ញាក្អែកមួយនេះគឺវាដុះនៅលើបញ្ញាក្អែកមួយទៀតណាចាំថាដុះលើបញ្ញាក្អែកណាហើយបញ្ញាក្អែកដុះលើបញ្ញាក្អែកហ្នឹងហើយហើយនេះគឺផ្លោករបស់វាឲ្យស្រោបឲ្យស្រាច់ហ្នឹងហើយ